សាធារណរដ្ឋអាមេរិកទំនោងនឹងសម្្រេចបញ្ជូនយន្តហោះចម្បាំង F-16 និង F-15 រួមនឹងប្រព័ន្ធមីស៊ីលវុងប្រណបត្តិការឆ្ងាយ300គីឡូម៉ែត្រទៅអ៊ុយក្រែនជំនួសសួរថាហេតុអ្វីបានជាទីក្រុងវ៉ាសិនតោនធ្វើសិកដីសម្្រេចដឹកនេះនៅពេលកំុកនេះ ស្ថានភាពសឹកនៅលើទឹកដីអ៊ុយក្រែនបានឈានដល់ខែទី6ហើយនៅពេលនេះស្ថានភាពសឹកកាន់តែអាក្រក់ឡើងអាក្រក់ឡើងនិងធ្ងន់ធ្ងរថែមទៀតរុស្ស៊ីมันបានបង្អង់នីកាវាយលុកមកលើទឹកដីអ៊ុយក្រែននោះទីរុស្ស៊ីនៅតែបន្តតាមការវាយលុកចូលទឹកដីអ៊ុយក្រែនគឺมันត្រឹមតែភៀកខាងកើតនិងភៀកខាងត្បូងប្រទេសនោះទីគឺប្រព័ន្ធមីស៊ីរបស់រុស្ស៊ីត្រូវបានវិកាមកថារយៈពេលចុងក្រោយនេះ បានបាញ់ទៅភៀកខាងជើងនិងភៀកខាងលិចប្រទេសទៀតផងបន្តハイលឺនេះរុស្ស៊ីកំពុងតែเตรียมលក្ខណៈនៃការធ្វើសង្គ្រាមបាញ់ចਿੰងពីទឹកដី Belarus ដោយបើកកងទ័ពថ្មើរជើងផងនិងសឹកគ្រាមមីស៊ីលផងវិជ្ជកំតិចទៅលឺរ៉តីនីគิวឬភៀកផ្សេងៗទៀតនៃទឹកដី Ukraine ដើម្បីបញ្ចប់រដ្ឋភិបាលរបស់លោក Volodymyr Zelenskyy ហើយយកឲ្យបាននៅទឹកដីអ៊ុយក្រែនមកឈិតនៅក្នុងចំណុចរបស់រុស្ស៊ីទាំងស្រុងនេះជាផែនការដែលជាកម្មរបស់សារដ្ឋអាមេរិក Mike King នៅ majita របស់លោក Putin គឺជាដាល់កម្រិតនេះដូច្នេះហើយបានចិត្តដំណាក់ការចុងក្រោយនៅពេលដែលអ៊ុយក្រែនស្វែងរកអាវុធធុនធ្ងន់ពីពួកប្រចាំប្រទេសរដ្ឋាការរបស់លោក Biden បានកម្ពុងតែអោយទីប្រឹក្សាសន្តិសុខជាតិរបស់លោកជួបប្រជុំគ្នាដើម្បីសិក្សាថាតើត្រូវបញ្ជូនអាវុធធុនធ្ងន់ចំក្រោយទៅរបស់អាមេរិកដែលមានរថដំតទៅយន្តហោះចម្បាំងនិងមីស៊ីលវងប្រន់បាត់ការឆ្ងាយដែលវាអាចរត់បានពី300គីឡូវ៉ាត់នោះទៅអោយអ៊ុយក្រែនដែលឬទីនៅប្រហែលថ្ងៃប្រហែលសប្តាហ៍ទីនេះមិនតែប៉ុណ្ណោះសូមបីតែសម្ព័ន្ធនិមិត្តរបស់អង្គការ NATO ប្រទេសមួយចំនួន ក៏កំពុងពិចារណាបញ្ជូនយន្តហោះចម្បាំងទៅឲ្យអ៊ុយក្រែនផងដែរមានដូចជាហ្វាំងឡង់និងស៊ុយអែតផងដែរហ្វាំងឡង់និងស៊ុយអែតបើទោះជាពំទួនខ្ល ਾਇ ជាសមាជិក NATO ពេញសិទ្ធិនៅឡើយនេះតែហ្វាំងឡង់និងស៊ុយអែតចាប់ផ្ដើមជួយអ៊ុយក្រែនឲ្យតាមរយៈដែលអង់គ្លេសនិងអាមេរិកនៅពីក្រោយប្រទេសនេះហ្វាំងឡង់និងស៊ុយអែតជាប្រទេសដែលមានព្រំដែនជាប់នឹងរុស្ស៊ីផ្ទាល់ទៀតផងប្រទេសនេះបានទម្លាក់ចោល ភាពអានុជីវក្រិតរបស់ខ្លួនចៅដែលបានប្រកាសយករដ្ឋទុស្សវ័តមកនោះគឺប្រទេសពីរនេះទម្លាក់ភាពអានុជីវក្រិតនេះដោយសារតែមឹងគីងទងវើដល់គ្រោះថ្នាក់នៅចម្ពោះមករបស់ខ្លួនដែលរុស៊ីលើកតបឆ្លៀនពៀនអ៊ុយក្រែនជាថ្មីម្ដងទៀតឥឡូវនេះសេចក្តីរីការរបស់វ៉ាសិនតោនពុះបានចប់ស ਾਇ ថាពួកមន្ត្រីជាន់ខ្ពស់របស់សាធារណរដ្ឋអាមេរិកម្នាក់ បានបង្ហើបឲ្យដឹងថាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តកំពុងតែសិក្សាថាតើត្រូវផ្ដាល់យន្តហោះចម្បាំងនិងមីស៊ីលវង្សប្រណមបត្តិការឆ្ងាយទៅឲ្យអ៊ុយក្រែនយ៉ាងឆាប់បំផុតឬក៏ប្រព្រឹត្តយឺតទៅមុខទៀតហើយថាការដែរសហរដ្ឋអាមេរិកបញ្ជូនយន្តហោះចម្បាំងប្រភេទ F-16 និង F-15 ថាតើមាននឹងប្រតិកម្មដូចបដាច់ពីរុស្ស៊ីមកវិញនោះព្រោះគេដឹងថា រុស្ស៊ីតែតែគម្រាមពួកប្រចាំប្រទេសថាបើអាវុធទំនើបទំនើបធ្លាក់ទៅដល់កងទ័ពអ៊ុយក្រែនគឺរុស្ស៊ីទំនងនឹងលែងអត់អ oun ហើយគឺព្រពរ៉ាស់ចិត្តតែអាវុធរបស់រុស្ស៊ីគឺទំនើបទំនើបបំផុតវិញប្រហារនោះរុស្ស៊ីមានមីស៊ីលຂະຫນາດយកបីប្រភេទឯណោះដែលវាអាចបំពាក់ដល់ក្បាលក្រប់ឬឃ្លីអែរ how we អាចគ្រប់បានដតទៅ3000ឬក៏5000គីឡូម៉ែត្រឯណោះ MC នោះហើយមានឈ្មោះថា MC សតាំង1សតាំង2និង MC សាម៉ាតម្ត َيْ ប៉ុណ្ណោះរុស្ស៊ីនៅមាន MC S 400ទៀតផងដែល MC S 400នេះវាជិះ MC ប្រព័ន្ធការពារដឯកាសយ៉ាងមានប្រសិទ្ធភាពរបស់រុស្ស៊ីក្នុងការបាញ់ទម្លាក់យន្តហោះទាំងឡាយរបស់សត្រូវប៉ុន្តែនៅពេលជាមួយគ្នានេះ ជ <Nee <Nee. <Nee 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 so ារ <Nee ដ្ឋ <Nee> អាមេរិកតាមរយៈអដាមស្នៃម្នាក់នៃមឺនជាកងតបអាកាសរបស់អាមេរិកនោះគឺអដាមស្នៃឆាលីឃ្វីវរ៉ោនបានឲ្យដឹងថាអាមេរិកមិនចង់បង្កើនសមត្ថភាពនេកាជួយអ៊ុយក្រែនខ្លាំងខ្លាហូប្រមាណពេកនោះទេប៉ុន្តែអាមេរិកមើលឃើញអំពីទង្វើរបស់រុស្ស៊ីមិនព្រមបញ្ចប់សង្គ្រាមនេះនោះទេ គឺរុស្ស៊ីប្រព្រឹត្តបច្ចតារបស់ខ្លួនកាន់តែខ្លាំងឡើងវាប្រហារទៅលើទឹកដីអ៊ុយក្រែនដែលចាំបាច់អាមេរិកត្រូវប្រើប្រាស់ការបដិញ្ញាចិត្តរបស់ខ្លួនទៅជួយអ៊ុយក្រែនតែសូមជីវនីបថារដ្ឋាការរបស់លោកចូបបៃ den បានទទួលយល់ព្រមទាំងស្រុងហើយក្នុងការប្រើប្រាស់តាមវិការចំនួនដល់ទៅ40ពាន់លានដុល្លារអាមេរិកក្នុងការផ្គត់ផ្គង់អាវុធនិងក្របរំសើនិងហេរញ្ញវត្ថុសាច់ប្រសတ်ខ្លះខ្លះទីទៅឲ្យអ៊ុយក្រែនមកដល់ពេលនេះអាមេរិក បានបញ្ជាក់អាវុធគ្រប់ប្រភេទនិងហេរញ្ញវត្ថុសាច់ប្រាក់សរុបទៅឲ្យរដ្ឋាភិបាលរបស់ប្រទេសណេតដីវ៉ូលូឌីម सिले នស្គីនេះគឺទើបតែអស់សាច់ប្រាក់8200លានដុល្លារសហរដ្ឋអាមេរិកតែប៉ុណ្ណោះបើគិតទៅវាប្រមាណជា20%តែប៉ុណ្ណោះបើក្នុងសាច់ប្រាក់នៅសល់យ៉ាងច្រើនសមាប់នេះគឺសហរដ្ឋអាមេរិកនៅតែមានលទ្ធភាពជួយអ៊ុយក្រែនទ្រហូតដល់រອບខែកទៅមុខទៀតក្នុងការទប់ទល់សន្តិភាពឈ្លានពានពីរុស្ស៊ី បន្តមេបញ្ជាការកងទ័ពអាកាសរបស់អាមេរិករូបនេះគឺសម្ព័ន្ធមិត្តរបស់អាមេរិកជាច្រើនទៀតកំពុងតែសិក្សាក្នុងការបញ្ជូនយន្តហោះចម្បាំងទៅអ៊ុយក្រែនលោក Joe Brown បានបញ្ជាក់ថាຝាំងឡងនិងស៊ុយអែតគេបានចូលរួមជាមួយសហរដ្ឋអាមេរិករ ốt ទៅហើយថាបញ្ជូនយន្តហោះ Rafale ដែលផលិតនៅប្រទេសបារាំងយន្តហោះ Eurofighter Typhoon ដែលជាយន្តហោះរបស់សហភាពអឺរ៉ុបយន្តហោះពីរប្រភេទនេះហើយ ដេចធ្លាប់ប្រប្រាស់យ៉ាងមានប្រសិទ្ធភាពនៅក្នុងសង្គ្រាមឆ្នាំ2003នៃសង្គ្រាមនៅលើទឹកដីអេរ៉ាក់ចំណែកអាមេរិកសិក្សាការបញ្ជូនយន្តហោះ S15 និង S16 សតៃជាយន្តហោះមានប្រសិទ្ធភាពនឹងសកម្មបំផុតក្នុងការធ្វើសង្គ្រាមនៅលើទឹកដីអេរ៉ាក់នោះយ៉ាងណាអាមេរិកតម្ដងជាពម្រូតិក្នុងការបញ្ជូនអាវុធទាំងនេះទៅឲ្យអ៊ុយក្រែនព្រោះពេលនេះ យន្តហោះអ៊ុយក្រែនដែលជាអ្នកបើកបបើយន្តហោះចម្បាំងប្រមាណជា200នាក់ត្រូវបានអាមេរិកកំពុងវឹកវើលបើកបបើយន្តហោះរបស់សហរដ្ឋអាមេរិកប្រតិភិននេះហើយរយៈពេល3ខែថ្មីៗនេះយ៉ាងយូរ pilot ទាំងនោះនៅតែប្រើប្រាស់យន្តហោះអាមេរិកយ៉ាងស្ទាត់ជំនាញហើយនោះគឺអាមេរិកទំនងនឹងអាចបញ្ជូនយន្តហោះទាំងនោះទៅឲ្យអ៊ុយក្រែនសម្នூមួយបានចោទសួរថាតើសហរដ្ឋអាមេរិកជួយអ៊ុយក្រែនរហូតដល់យន្តហោះចម្បាំង ហើយអាចមានស៊ីលវងប្រនបត្តិការឆ្ងាយទៀតផងនោះតើសារ៉ាត់អាមេរិក ចង់ធ្វើដូចម្ល៉េះគឺការពិនអាមេរិកចង់ធ្វើការផ្ទៀងផ្ទាត់នីតិលយ្យភាពរឿងការប្រព្រឹត្តអាវុធក្នុងសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីសហរដ្ឋអាមេរិកចង់ឲ្យអ៊ុយក្រែនមានអាវុធប្រភេទទំនើបទំនើបរបស់ខ្លួនរបស់ពួកបញ្ចាំរដ្ឋដើម្បីទប់ទល់ឲ្យបានជាមួយនឹងការវិលុកនិងការប្រព្រឹត្តអាវុធដល់ទំនើបរបស់រុស្ស៊ីហើយគិតថាសហរដ្ឋអាមេរិកចង់អោះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនក្នុងរយៈពេលរាប់ខែទៅមុខទៀតនេះជាប្រាច់មួយ ដែលត្រូវបានគេអាចគិតដូចនេះការដែលអាមេរិកបញ្ជូនយន្តហោះចម្បាំងនិងអាវុធធុនធ្ងន់ចាន់តែច្រើនឡើងទៅឲ្យអ៊ុយក្រែនគឺរុស្ស៊ីក៏ពិបាកទប់ទល់ផងដែរក្រំតែអាមេរិកបញ្ជូនរ៉ុកកែត HIMARS ចំនួន8គ្រឿងកំពុងប្រប្រាស់នៅលើទឹកដីអ៊ុយក្រែនហើយបន្ថែម4គ្រឿងតាមទៀតនោះគឺរុស្ស៊ីឈឺក្បាលយ៉ាងខ្លាំងតើឲ្យនៅពេលនេះគឺពិបាកនិងវិយលុក ផងណាបន្តែបន្តែលើនេះអាមេរិកបានបញ្ជូនមីស៊ីលវងប្រណបាត់កម្មវិជ្ជា២ប្រភេទទៅឲ្យទៅឲ្យអ៊ុយក្រែនគឺមីស៊ីល하이ពូនដែលបាំងតំទឹកនីវីចំបាំងនិងមីស៊ីលណាន់សាន់ជាមីស៊ីប្រព័ន្ធការពារដឯកាស់តើអាមេរិកចង់ឃើញរុស្ស៊ីបញ្ចេញសាពាវត្តទំនើបទំនើបច្រើនថែមទៀតឬបានជាអាមេរិកបញ្ជូនយន្តហោះចំបាំងទៅឲ្យរុស្ស៊ីនោះជាការពុតប្រហែលជាដូចនេះមែនសាររដ្ឋអាមេរិកចង់ គ <mí> ឺរុស្ស៊ីប្រប្រាស់អាវុធទំនើបចុងក្រោយរបស់រុស្ស៊ីលើកលែងតែអាវុធនុយក្លេអ៊ែរតែប៉ុណ្ណោះដែលអាមេរិកដំណងមិនចង់ឃើញរុស្ស៊ីប្រប្រាស់នោះទីអាវុធដែររុស្ស៊ីមាននៅក្នុងដៃច្រើនណាស់គឺសិតតែជាអាវុធភុនធ្ងន់និងទំនើបទំនើបបំផុតទៀតផងជាពិសេសគឺមីស៊ីលដែលរុស្ស៊ីមាននៅក្នុងដៃនោះគឺដូចជាមីស៊ីលសាម៉ាមីស៊ីលសាតាំងសាតាំង1សាតាំង2មីស៊ីល3ប្រភេទនេះហើយដែលរុស្ស៊ី បានធ្វើតេស្តជូកជីក្នុងការបាញ់ចាក់ល្បងរបស់ខ្លួនមីស៊ីលទាំងអស់នេះសិតតែអាចបំផ្ទុះបារគ្រាប់នុយក្លេអ៊ែរទៀតផងរុស្ស៊ីអានថាមីស៊ីលនេះវាអាចបាញ់ដល់ទឹកដីអាមេរិកទៅដល់ទីក្រុងវ៉ាសិនតោនក៏ថាបានវាអាចបាញ់កំទេចប្រទីកអង់គ្លេសឲ្យធ្លាក់នៅក្រុំបាតសមុទ្រទៀតផងបើវាភ្ជាប់ដល់ក្បាលគ្រាប់នុយក្លេអ៊ែរមិនតែប៉ុណ្ណោះរុស្ស៊ី មាន misi លឿនជាងសម្លេងទៀតផងតែថ្កបបានប្រើប្រាស់ម្ដងពីរដងនោះទៅហើយនៅលើទឹកដីនៃសង្គ្រាមអ៊ុយក្រែនបន្ថែមលើនេះទៀតអាមេរិកនៅតែចង់ទាញឲ្យរុស្ស៊ីបញ្ឈប់យន្តហោះចម្បាំងទំនើបទំនើបរបស់រុស្ស៊ីចំក្រោយទៀតឲ្យមកប្រើប្រាស់នៅលើទឹកដីអ៊ុយក្រែនដូចនេះហើយ អាមេរិកក៏កំពុងតែសាឡាងលើអាវុធរបស់ខ្លួនថាតើអាមេរិកប្រព្រឹត្តអាវុធរបស់ខ្លួនទុបទល់នឹងអាវុធរបស់រុស្ស៊ីដល់ទំនឹ្ទងអស់នោះដោយប្រភេតណាខ្លះនេះក៏ជាចំណែកមួយដែលគេអាចមើលឃើញអាមេរិកចង់សាឡាងដូចនេះដែរដូចច្រេះហើយបានជាអ្នកសង្កេតការមើលឃើញថាពេកខ្លះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនគឺជាសង្គ្រាមដែលពុបប្រចាំប្រទេសយកអាវុធទៅឲ្យអ៊ុយក្រែនដើម្បីសាមើលអំពីប្រសិទ្ធភាព នេះអាវុធរបស់ពលប្រចាំប្រទេសទៀតផងនេះក៏ជាជ្រុងមួយផងដែរប៉ុន្តែជាការចាំបាច់នោះគឺអាមេរិកមិនចង់គិញអ៊ុយក្រែនធ្លាក់នៅក្រមដៃរបស់មហាអំណាចរុស្ស៊ីនោះទីហើយក៏ចេះតែផ្ដល់អាវុធតម្រឹតតម្រឹតទៅឲ្យអ៊ុយក្រែនថែមទៀតដូច្នេះតែការផ្ដល់អាវុធចុងក្រោយបំផុតនេះគឺអាមេរិកមិនស្ទាក់ស្ទើរនោះទី មិនតែប៉ុណ្ណោះការដែលអាមេរិកឈានមុខគេក្នុងការត្រៀមលក្ខណៈដើម្បីបញ្ជូនយន្តហោះចម្បាំងរបស់ខ្លួនទៅឲ្យអ៊ុយក្រែននោះគឺអាមេរិកក៏ចង់បញ្ខាញឲ្យប្រទេសផ្សេងៗទៀតមិនថាឡើយຝាំងឡង់នឹងស៊ុយអែននោះទេប្រទេសទាំងឡាយណាដែលជាសព្វនមិត្តរបស់អាមេរិកនិងជាពិសេសប្រទេសជាសមាជិកអង្គការ NATO ត្រូវមានជំហរដូចអាមេរិកក្នុងការជួយអ៊ុយក្រែនដោយជួយអ៊ុយក្រែនមិនថាឡើយអាវុធធុនធ្ងន់ណានោះទេ បើអាចទៅបានគឺយន្តហោះចម្បាំងក៏គាំទ្រតែជួយអ៊ុយក្រែនប៉ុន្តែសំណួរចងក្រវីកសួរថាតើរុស្ស៊ីអាចនឹងប្រតិកម្មបែបណាបើអាមេរិកឈានដល់ការបញ្ជូនអាវុធរ៉ូតដល់យន្តហោះចម្បាំងរបស់ខ្លួនផ្ទាល់ S16 និង S15 ហើយរហូតដល់ F-35 បញ្ជូនយន្តហោះចម្បាំង Rafale និងយន្តហោះចម្បាំង Typhoon ទៀតផងនោះតើរុស្ស៊ីប្រតិកម្មដូចម្ដេចរុស្ស៊ីក៏ដូចជាប្រធាននាយតបដីរុស្ស៊ី Vladimir Putin រដ្ឋមន្ត្រីការបរទេស Sergey Lavrov អតីតប្រធាននាយតបដីនិងបច្ចុប្បន្នជានាយករងនៃក្រមរក្សាសន្តិសុខជាតិរុស្ស៊ី Dmitry Medvedev រហូតដល់រដ្ឋមន្ត្រីការពាជិត្រ Sergey Suseku ស្តាយបានបញ្ចេញសារប្រមានរុចស្រេចឲ្យថាបើពួកបច្ចម្ប្រតិ បដាល់អាវុធធុនធ្ងន់ដែលអាចធ្វើឲ្យមានត្រលយ្យភាពជាមួយនឹងអាវុធរបស់រុស្ស៊ីគឺរុស្ស៊ីត្រូវសនប័តដោយខ្លួនឯងថាពេលនេះត្រូវជ្រើសរើសសង្គ្រាមបែបតើត្រូវជ្រើសរើសសង្គ្រាមបែបនុយក្លេអ៊ែរឬក៏សង្គ្រាមមិនមែននុយក្លេអ៊ែរហើយពេលនេះតើរុស្ស៊ីអាចបញ្ចាប់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនដោយរបៀបណាដោយប្រើប្រាស់អាវុធធុនធ្ងន់ប្រភេទណាខ្លះដើម្បីបញ្ចាប់សង្គ្រាមនៅលើទឹកដីជិតខាងមួយនេះ រុស្ស៊ីត្រូវប្រប្រាស់មីស៊ីលវងប្របត្តិការឆ្ងាយរបស់ខ្លួនទាំងអស់ដើម្បីបាញ់កំទេចទៅលើទីតាំងទាំងឡាយណាដែលជាសម្ព័ន្ធមិត្តរួមអាមេរិកឬក៏បាញ់កំទេចទៅលើអាមេរិកនិងអង់គ្លេសឬក៏ប្រទេសណាមួយដែលរុស្ស៊ីកម្រាមរុចទៅហោចនោះនេះដែលរុស្ស៊ីនៅក្នុងកម្មការដឹកនាំរបស់លោកប្លាឌីមៀពូទីនដែលជាបារาะខ្លាំងក가운데ផុតលេខនៃពិភពលោកនេះទំនងនិងអាចឈានដល់កម្រិត ໃນការឆ្លើយតອບដូចនេះដូច្នេះហើយបានជាអ្នកជំនាញផ្នែកភូមិសាស្ត្រនយោបាយនិងយុទ្ធាមើលឃើញអំពីចរិតលក្ខណៈរបស់លោកពូទីនថាបរិះនេះទំនងមិនខ្លាចប្រប្រាសសង្គ្រាមនុយក្លេអ៊ែរនោះទេ។តែមួយជ្រុងទៀតក៏គេគិតថាបើរុស្ស៊ីប្រតិកម្មឆ្លើយតបនឹងពុបចាំប្រទេសប្រប្រាសរដល់អាវុធធុនធ្ងន់បំផុតរបស់ខ្លួនហើយប្រប្រាសរដល់អាវុធគីមី ជាសារទៀតនោះគឺប្រហែលជាអង្គការ NATO ឆក់ចូលក្នុងសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនក៏ថាបានអង្គការ NATO បច្ចុប្បន្ននេះមានសមាជិករបស់ខ្លួន30ប្រទេសមានប្រទេសពីរទៀតបានខ្លាយទៅជាសម្ព័ន្ធភាពដៃគូរបស់ NATO ទៅហើយនៅពេលនេះគឺហ្វង់ឡង់និងស៊ុយអែត pertep ini នៅតែរងចោមពីវេលានៃការចូលជាផ្លូវការរបស់សមាជិក NATO តៃប៉ិណូប៉ុន្តែຝ ang ឡង់នៅស៊ុយអែតជាសព្វនវិភយុធាត្រីភាគីជាមួយនឹងអង់គ្លេសនិងអាមេរិករួចទៅហើយមានន័យថារុស្ស៊ីបើប្រតិកម្មដោយការធ្វើអត្ថាធិប្បាយនឹងវិភាគដូចនេះមែនគឺពួកប្រចាំប្រតិកក៏ប្រតិកម្មឆ្លើយតបនឹងរុស្ស៊ីដោយការប្រើប្រាស់អាវុធធុនធ្ងន់បំផុតរបស់ពួកគេផងដែរហើយទីបំផុត មិនថាឡើយពួកប្រចាំប្រទេសដែលជាសម្ព័ន្ធមិត្តអាមេរិកទេគ្រោះថ្នាក់ទុនធ្ងន់បំផុតនោះគឺទីក្រុងមូស្គូក៏អាចរលាយដោយសារតែអាវុធទំនើបទំនើបរបស់អាមេរិកនិងពួកប្រចាំប្រទេសផងដែរ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគំនិតគំលឹះប្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info